ำลังเร็ดออนตักตีมวยกูพิเศษตีมวยตักตีมวยบารมีจะมวยนังลีไหมไอ้โอ้ยแทะมวยเชิงระบาดลีไหมสองมวยเป็นได้บารมีบอลเชิงกราวมวยไอ้โอ้ยจำประดับงาเพียงติดไม่ได้ลีไหมมันเต็มโอ้ยมวยเชิงระบาดบารมีปีเชิงระบาดบารมีแทะมวยไปเชิงระบาดบารมีបាត់សងវិញរបស់លីមីលឺស្នោតែបឿតាត់ទៅវិញរបស់បារមីលឺស្នោតែផ្លាប់អាយ៉ាអ្នកទីនេះលេងជើងដូចគ្នាបងទៅក្រៅមួយបាត់សងរបស់តែកាត់សងមកវិញលីមីសិល្បៈកកគុណខ្មែរសនៅលីគ្រូបង្វឹកបង្កើតនេះបាទឥឡូវនេះក្លឹបកកគុណខ្មែរមានកីឡាករល្អៗច្រើនតែថាតែនៅទីនោះមានបរិវេណធំទូលាយហើយមានច្បាប់ទម្លាប់ត្រឹមត្រូវមានការហ្វឹកហាត់ដិតដាល់មានម៉ោងពេលហ្វឹកហាត់ដិតដាល់ហូបចុកដិតដាល់គឺជាកន្លែងដែលល្អបំផុតហើយនៅក្នុងប្រទេសកម្ពុជារបស់យើងសម្រាប់ហាត់គុណខ្មែរបណ្ដាជាតិសាសន៍ទាំងអស់ឲ្យទៅស្រឡាញ់គុណខ្មែរមកហាត់បានណែមិនទាន់មាននេះអូយមួយដៃឲ្យថែមមួយជើងទៀតសងដល់ជើងរបស់បារមីបាទនេះបារមីរបស់កូនសិស្សក្លឹបក៏របត់ខណ្ឌទួលកងហ្នឹងមែនបារមីមកពីប្រទេសឥណ្ឌាមកពីប្រទេសកូរ៉េនេះទាត់ជើងក្រៅមួយបារមីនេះបារមីនៅខណ្ឌទួលកងឯងទាត់សងមកវិញហ៊ឺបកគរហោដើរចូលបារមីលីមីនោះអត់មានភ័យនឹងឃើញសេះច្បងដើរចូលទេបងអីយ៉ូយមួយជង្គង់របស់អូជង្គង់របស់បារមីតែអត់ដល់អីមិនបើដល់ខ្លួនហើយទៀងគាត់ជើងទាត់មួយជើងទាត់សងវិញអ៊ូផ្លាប់បងប្អូនដែលទស្សនានៅនេះបាទឮស្រោផ្លាប់បាទនៅទីអត់ឮស្រោផ្លាប់ទេបងណែមួយដៃហើយថែមួយជើងហើយថែមួយដៃទៀតចាប់ទឹកទី1ហាក់ទីរីកំឡុងរ៉េតអនទឹកទី2បាទអត្រីកំឡុងរ៉េតអានទឹកទី2គូទី1ញ៉ាកណាលុងស៊ីលីនអូយនេះគាត់មួយជើងរបស់បារមីលឺស្នួរលីមីញាក់មួយបាទចំហរបស់លីមីក៏ល្អអ្នកទាំងពីរនេះចំហរល្អដូចគ្នាមួយចេញដៃមួយចេញជើងដៃរបស់លីមីលីមី1-2ឯងទាត់ថែមួយជើងទៀតកាប់ត្រឡាចអូយអូយបារមីនេះក៏ខ្លាំង
មួយជើងរបស់លីមីពីរជើងរបស់លីមីមួយជើងហើយថែមមួយដៃរបស់លីបាបារមីធាក់ទល់របស់លីមីដៃរបស់លីមីធាក់ទល់របស់បារមីសងទៅវិញពីរជើងហើយបីជើងហើយកណ្ដាប់ដៃរបស់បារមីទាត់សងទៅវិញរបស់លីមីទាត់សងរបស់លីមីដៃរបស់បារមីញាក់ចេញរបស់លីមី2 1 2អូយអូយកាប់មកវិញហើយបាទហើយបងបងលពូណាមីងដែលកំពុងតាមដានទស្សនានៅតាមគេអាឋានសមានេះបាទដឹកគោចូលក្រោលហើយទៅបិញ្ញត្តគោវារោមវិញរត់តែអត់ឃើញទាត់មួយជើងពេញរបស់លីមីមួយទៅមួយមកធន់ដូចគ្នាបាទបារមីគេបកកែជើងស្ដាំដៃសងវិញចាប់កាច់ហើយអ្នកណាវាយជង្គង់បានមុនជង្គង់របស់បារមីទាត់របស់លីមីអ្នកទល់បាទអ្នកទាំងពីរនេះគេថាអាវុធស្មើគ្នាទេមិនទាន់មានអ្នកលឺអ្នកខ្វះទេអ្នកទល់មួយបាទគ្រូបង្វឹករបស់បង្គោលក្រហមសមាតបារមីនេះគឺលោកគ្រូចិនរាមួយអុយអុយតាមមកសុំកម្លាំងចិត្តមួយមកសងទៅសងមកកែងរបស់បារមីកណ្ដាប់ដៃរបស់លីមីអត់ដល់ធាក់ទល់មួយកណ្ដាប់ដៃកែងសងមួយមកវិញនេះមួយទៅវិញពីរដៃទៅវិញអត់ត្រូវត្រូវខ្លះខុសខ្លះជង្គង់របស់បារមីអូលីមីកំអីត្រូវបានមកជង្គង់ទៀតតែលោកអាញាកណ្ដាលចាប់ញែកបាត់បាទលោកអាញាកណ្ដាលគាត់មានឆន្ទានុសិទ្ធិរបស់គាត់នៅពេលដែលគាត់ឃើញអ្នកកីឡាករទាំងពីរលែងមានចំហក្នុងការប្រកួតឬក៏លែងមានសកម្មភាពហើយគាត់នឹងបំបែកចេញហើយមែនគាត់ចេះតែបំបែកទេគាត់មានជំនាញមានបច្ចេកទេសរបស់គាត់ចប់ទឹកទី2ហើយអធិរាជកម្លាំង Red On រងចាំតាមដានទស្សនាទឹកទី3បន្តអធិរាជកម្លាំង Red On ទឹកទី3អ្នកទល់មួយសងមកវិញអូយកណ្ដាប់ដៃរបស់លីមីអាយ៉ាជើងរបស់បារមីជើងរបស់លីមីអើយអើយចាំប្រដាប់ការពារឯកោគុណតាភេសជ្ជៈពើកំឡុង Red An មានរង្វាន់ជាច្រើនទៅទឹកទាត់នៅក្នុងក្រវិលកំប៉ុង Moto Zoomer X ប្រាក់ដុល្លារ1កំប៉ុងមួយកំប៉ុងច្រើនទឹកទាត់ដៃ1 2ភេសជ្ជៈពើកំឡុង Red An ខ្លាំងដែលមិនធ្លាប់មានអ្នកទល់1សងមកវិញជើងបណ្ដែស្ទើរហើយគាត់សងមកវិញអីអើយនេះគាត់ជើងក្រោមលីមីគាត់ជើងរបស់លីមីបារមីក៏បានមួយជើងសមហ្នឹងបារមីអ្នកចាញ់មុនទេបាទប៉ុន្តែរាល់ពេលដែលដកខ្លួនមកវិញហ្នឹងគឺលីមីតាមមកយកបន្ទុកវិញបានណែ
ណែគេទេបាទគាត់មួយជើងរបស់បារមីពីរជើងរបស់បារមីសងមួយជើងរបស់លីមីតែលីមីល្អទៅល្អទៅបាទមួយទឹកល្អបន្តិចមួយទឹកល្អបន្តិចអូយពេញសាច់ពីរជើងរបស់បីជើងគាត់សងរវិញទៅបាលីមីដល់សពមួយទៀតមកមិនអាយមិនអាយແມ່ທັກមួយមួយចិត្តដៃមួយចិត្តជើងអត់ដកលេដៃរបស់លីមីបានចូលជើងរបស់បារមីជើងរបស់បារមីដៃរបស់លីមីជើងរបស់លីមីជើងរបស់បារមីអូទៅមកហើយទៅមកហើយចាប់កាច់រឹតទៅរឹតមកជង្គង់កែងចាប់ដាប់ដៃអត់ដល់ទៅមួយហ៊ឺទាត់ជើងក្រោមទាត់លើទាត់ជើងក្រោមចាប់ទឹកទី3បាទចាប់ទឹកទី3អត្រីកំឡុង Red Ant អត្រីកំឡុង Red Ant ទឹកទី4លោកពិសេសទី1ទឹកទី4ហើយសម្អាតបារមីអេលីតលីមីអូយជង្គង់ពេញជង្គង់អាយ៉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 ាបារមីដូរក្បាច់ហើយបាទអឺជើងជង្គង់អាយ៉ូបាត់ដៃអបាញ់មិននេះលីមីធ្វើបាល់ឡូបាទបារមីចង់ចូលចាប់ប៉ុន្តែលីមីវាយកាត់មុនចង់ទៅធ្វើឲ្យលីមីបារមីនេះបបាក់ចូលចាក់តិចគាត់ជើងក្រោមទាត់ខាងលើគាត់ជើងក្រោមរបស់លីមីទាត់ខាងលើរបស់បារមីមួយពីរសងណែរាក់ទួររបស់លីមីកណ្ដាប់ដៃរបស់លីមីអូយអូយលឺស្នូផ្លាប់លីមីហ៊ឺទាត់ជើងក្រោមសងនឹងកណ្ដាប់ដៃអាយអូយអាយយោនេះហើយទាត់ជើងក្រោមមួយគាត់សងវិញដាប់ដៃរបស់បារមីតែលីមីសងវិញមិនត្រូវមកស្មងមួយដៃសងទៅសងមកភ
ណែកភ្លឺថ្លាធ្វើម៉េចកុំអោយគេហៅថាសង្វាំងកុំអោយដល់មួយនេះដាក់រ៉េតអានមកកំប៉ុងបាទាត់ទៅទាត់មកអូយគាត់ជើងក្រោមទាត់លើអ៊ូអ៊ូហ៊ូអាគាត់អត់ដល់ទេរំទះជើងអីយ៉ូប៉ុន្តែលីមីទាត់ត្រូវយ៉ាញាក់ជើងមួយសងផាត់វិញ4ទឹកហើយបាទអាយ៉ាកណ្ដាប្រាប់ថាបុកអារឿងបុកដកបុកឲ្យគ្រូតែវាអស់កម្លាំងដែរណាវាយអីយ៉ាគាត់ផត់បាទដោយសារអស់ចំហមិនមែនលីមីធ្វើអីគាត់ដួលទេគឺគាត់ដួលខ្លួនឯងចាប់ទឹកទី4ចូលដល់ទឹកទី5ហើយហាក់ជីវិតកំឡុងរេអនបាទទឹកទី5ជាទឹកផ្ដាច់ព្រាត់ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់អរគុណពេជ្រសៀកពើកំឡុងរេអនអរគុណឆេមពៀនអាយឆេមពៀនយិនសិនអរគុណទៅដល់ទឹកផ្លែឈើ1 2 3អរគុណពេទ្យសុខភាព Red King B អរគុណទឹកផ្លែឈើ Selfie លីមីដាចូលតែទូលមួយចុយកងរបស់បារមីពេញសាច់របស់លីមីហើយហើយលីមីនេះដៃជើងរបស់គេលះលះល្អដែរបាទគាត់ពេញកូសោ1 2 3 3 4 4 5 6 6 7 8 8បុកអាបារមីថាអត់អីទេខ្ញុំវាយបានបន្តការប្រកួតអាអរគុណច្រើនណាស់ហើយបាទបាទសូមផ្ដល់កម្លាំងចិត្តឲ្យលីមីមួយបាទបកគូសោលីមីនេះត្រេវៃដូចសែនប្រទេសជឿបាទតាត់ជើងមួយជើងញាក់ចេញបាទសងដៃទឹកទី5ហើយអ្នកទាំងពីរនឹងវាយ5ទឹកពេញហើយបាទតែសើបងប្អូនទាំងពីរនេះឲ្យវាយពេញ5ទឹកបាទឥឡូវចុងទឹក5មកឲ្យគ្នាសម្រាប់ទីចុះក៏បីដែរបើណលោកអាញាកណ្ដាមានឆន្ទៈនិស្សិតក្នុងការបញ្ជាកណ្ដាប្រកួតបុកThank you.
ាបាទល្អណាស់បាទវាយពេញ5ទឹកចាញ់ឈ្នះវាជារឿងធម្មតាទី5បង្គុលខៀវកីឡាករអេលិនលីមៃឈ្នះកីឡាករបង្គុលក្រហមដោយពិន្ទុហាក់ទីរីកំឡុង Red